ហើយជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះរឿងអឺស្នេហ៍ប្រែបេះដូងយើងធៀបចេញណាបងប្អូនបាទបងប្អូនមួយទឹកដាំបាយហើយអឺមួយទឹកឲ្យស្អាតហើយរៀបចំបាយហើយបងប្អូនបាទហើយឃើញមាត់ខ្ញុំហើមហើមនេះគឺថតប្លង់យំវិញឲ្យប្រយ័ត្នបែកមាត់ ហើយអឺសម្រាប់លេទឹកអប់ស្នេហ៍ខ្ញុំក៏មានលក់ដែរណាបងប្អូនបាទគឺមកមកប្រអប់វា15ដុល្លារយើង free សេវាដឹកបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់ទីបតូចយើងក៏មានដែរបងប្អូនមកទីបតូចហ្នឹង10000រៀលបងប្អូនបាទហើយបើបងប្អូនយកចាប់ពី5ទីបឡើងយើង free សេវាដឹកបងប្អូនបាទហើយតែបើបងប្អូនយកតិចតិចយើងអត់ free សេវាទេបងប្អូនទាំងអស់គ្នាបាទហើយកុំភ្លេចជួយ support ខ្ញុំមកបងប្អូនបាទនេះ អឺឥឡូវនេះទីតាំងថ្មីបងប្អូនបាទហើយថ្ងៃនេះវីដេអូខ្ញុំថតបែបជាងបាទឈៀលឈៀលតិចណាបងប្អូនបាទនេះដឹងចុចអត់ទេនេះបងប្អូនបាទខ្ញុំសុំមើលផ្លែតណាអូចុចចុចចុចបងប្អូនវិញខ្ញុំធ្លាប់បានដងហើយថតថតតែផ្លេចចុចបងប្អូនទាំងអស់គ្នាហើយវីដេអូនេះខ្ញុំដើរថៃក្រោយណាបងប្អូនតែដើរទៅមុខទេកុំភ្លេចបងប្អូនវីដេអូហ្នឹងខ្ញុំផុសផុសឡហ្នឹងបងប្អូនទាំងអស់គ្នាបាទ OK ចាំអ៊ុតមើលទាំងអស់គ្នាបងប្អូន bye bye ជំរាបលា។